អាសែននឹងហើយសែនស្រណរេអាសែននឹងអាសែននឹងហើយសែនស្រណបងនោះកំឡោថាបងសំណោះណានាងក្រមុំបងនោះកំឡោថាបងសំណោះណានាង សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាអូប៉ូឡូកែវអូយ៉ូស៊េរីថ្មីនេះពណ៌ខ្មៅហ្នឹងហើយថ្ងៃនេះខ្ញុំនឹងតេស្តសំឡេងជាមួយនឹងស៊េរីចាស់អានេះស៊េរីចាស់ណាកាល4ទៅ5ឆ្នាំមុនណាបងប្អូនណាយូរឆ្នាំហើយស៊េរីនេះហ្នឹងហើយហើយអានេះគឺខាង concert គាត់ផ្ញើមកធ្វើបន្តិចហ្នឹងហើយដោយសារតែគាត់ប្រើយូរដែរហើយអញ្ចឹងដោយសារស៊េរីនេះគឺវាដាច់ stop យូរហើយ បងប្អូនអានេះគឺជាអីវ៉ាន់ grade A លេខ1មកពីខាងរោងចក្រអញ្ចឹងឃើញវារូបរាងអញ្ចឹងណាមិនប្រកាសចិត្តថាវាខ្សោយជាងណាហ្នឹងហើយមិនប្រកាសចិត្តថាវាខ្សោយជាងស៊េរីនេះណាហ្នឹងហើយតតែយើងសាកមើលសិនហ្នឹងហើយព្រោះកម្លាំងវា1500វ៉ាត់ដូចគ្នាបងប្អូនហ្នឹងហើយអញ្ចឹងតតែយើងសាកមើលសិនហ្នឹងហើយខ្ញុំគិតថាអត់ឈ្នះស៊េរីនេះទេបងប្អូនណាហ្នឹងហើយព្រោះអានេះគឺជាស៊េរីថ្មីហ្នឹងហើយអញ្ចឹងយើងធ្វើមករៀងមើលទៅវារៀងតូចជាងមុនហ្នឹងហើយដាក់ធុងស្រួលជាងមុនប៉ុន្តែសលេងគឺអត់អត់អត់អាចអឺចាញ់សេរីមុនទេហ្នឹងហើយខ្ញុំនឹងសាកឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាបន្តិចទៀតហ្នឹងហើយអាចអានេះលើទៀតណាបងប្អូនព្រោះអានេះគឺអីវ៉ាន់ grade A របស់គេបណ្ដោយហ្នឹងហើយមិនមែនអីវ៉ាន់ប្រភេទដូចជាអានេះគឺប្រភេទនេះអញ្ចេះដូចអញ្ចេះចេះគឺប្រភេទ RCS ធម្មតាណាអញ្ចឹងគឺអីវ៉ាន់ប្រភេទ grade ធម្មតាបងប្អូនណាអញ្ចឹងយើងក៏អាចទៅប្រៀបធៀបសាច់ដែកសាច់ដែកឆក់អីជាមួយនឹងអីវ៉ាន់ grade A ឯងបងប្អូនណាបើប្រភេទ RCS អីចេះមកគូ100ជាងមកគូ200ជាងអាហ្នឹងយើងបាច់និយាយទេអាហ្នឹងគឺប្រភេទធម្មតាអានេះមកគូ125បងប្អូនឃើញអត់ណាមេដែក2ជាន់មកគូ135អីហ្នឹងហ្នឹងហើយអញ្ចឹងយើងអត់អាចប្រៀបធៀបទេអីវ៉ាន់វាខុសគ្នាហើយអីវ៉ាន់នេះគឺមកគូត្រឹមតែ290ណានេះនេះខ្ញុំកំងមកពីរោងចក្រនេះគឺ grade A របស់គេបណ្ដោយហ្នឹងហើយនៅប្រទេសខ្មែរយើងគឺអត់សូវមានយកអីវ៉ាន់នឹងមកលក់ទេបងប្អូនភាគច្រើនគឺនៅក្រៅប្រទេសហ្នឹងហើយដូចជាខាងឥណ្ឌាឥណ្ឌូនេស៊ីហ្នឹងហើយគឺក្រៅប្រទេសបណ្ដោយភាគច្រើនបងប្អូនខ្មែរយើងប្រើអីវ៉ាន់ RCS ភាគច្រើនបណ្ដោយណាដែលបងប្អូនតែងតែលក់មកគូ100ជាង200ជាងចឹងអីវ៉ាន់នេះគឺប្រភេទផ្សេងណាអញ្ចឹងយើងស្ដាប់សលេងមើលសិនបងប្អូនណាណាតោះយើងទៅស្ដាប់សលេងជាមួយនឹងស៊េរីនេះនេះមើលសុំមើលពីមុខស៊េរីចាស់តិចមើលនេះអានេះគឺបានជួសជុលបាត់ហើយប៉ុន្តែគឺរបបវាគឺយើងជួសជុលស៊ីនទាំងអស់អញ្ចឹងសលេងវាគឺដូចដើមអញ្ចឹងបងប្អូនណាណានេះខាង concert គាត់ប្រើបងប្អូនណាច្រើនគ្រាប់ណាអញ្ចឹងតោះទៅប្រៀបធៀបសលេងនេះបងប្អូនអានេះស៊េរី1500វ៉ាត់ស៊េរីចាស់ណាឥឡូវតោះយើងទៅស្ដាប់ស៊េរីថ្មីនេះស៊េរីថ្មីបងប្អូនមកស៊េរីចាស់ហើយនេះបងប្អូនណាសលេងគឺដូចគ្នាក៏ប៉ុន្តែស៊េរីថ្មីគឺខ្លាំងជាងបងប្អូនណានេះសកេស្ដាក់ដាក់កាសហ៎បងប្អូនហើយនេះបងប្អូនណាស៊េរីថ្មីគឺខ្លាំងជាងបងប្អូនណាខ្លាំងជាងហើយវាធំជាងឃើញវាតូចតាខ្លួនណាបងប្អូនតោះទៅស្រាប់ស៊េរីហេឥឡូវយើងទៅស្រាប់ចងាយឲ្យឆ្ងាយជាងនឹងទៀតសលេងប្រេកង់វាគឺដូចគ្នាក៏ប៉ុន្តែគឺស៊េរីថ្មីហ្នឹងគឺវាខ្លាំងជាងឆ្ងាយបងប្អូនឥឡូវយើងដើរចងាយប្រហែលជា70ម៉ែត្រនៅល្បាក់60ទៅ70ម៉ែត្រហ្នឹងបងប្អូនឥឡូវយើងស្ដាប់នេះខាងណាខាងចាស់ហីចប់ចប់អានេះស៊េរីថ្មីឥឡូវយើងទៅស្ដាប់ស៊េរីចាស់មើលហើយនេះបងប្អូនណាគឺខុសគ្នាឆ្ងាយមែនតើណាអាស៊េរីថ្មីនេះគឺមកសលេងធំណាស់ខ្លាំងអញ្ចឹងបានខ្ញុំថាអូប៉ូឡូបងប្អូនណាយើងអាចមើលតែរូបរាងទេហើយមួយទៀតខ្ញុំកំង style សលេងប្រេកង់វាស្តៀងស្តៀងគ្នាទៀតមើលមកអានេះអាត់អត់ងាយអស់ទេអានេះមកនេះខ្សោយជាងច្រើនបណ្ដោយបងប្អូនណា សលេងវារៀងតូចជាងបន្តិចនៅពេលបុកមកអឺមកទុំទុំមកធំហើយសលេងវាខ្លាំងជាងប្រហែលជា10ទៅ15%ហ៎បងប្អូនណាមានអីទៀតបងប្អូន OK យើងដឹងពីកម្រិតសម្លេងវាបងប្អូនណាអញ្ចឹងបងប្អូនក៏បានឃើញជាស្ដែងដែរអូប៉ូឡូដែលបងប្អូនលក់អាសេរីចាស់មុនមកគូ320បងប្អូនឃើញអត់អឺហើយអានេះគឺ290បងប្អូនខ្លះគាត់ថាថ្លៃតែគាត់អត់ដឹងពីគុណភាពសម្លេងរបស់វាហ្មងហ្នឹងហ្នឹងហើយអត់តន់ដឹងផងហ្នឹងវាខ្លាំងជាងសេរីចាស់ឡើង15ទៅ20%ហ៎បងប្អូនមានអីទៀតហើយអាសេរីដែលខ្ញុំកំពុងអាសានេះបងប្អូនណា សេរីកំពុងអាសានេះនៅក្រោមអាសេរី1800វ៉ាត់ទៀតណា1800វ៉ាត់សលេងវាធំហើយមកអឺតហឹមយកបណ្ដោយតែគ្រាន់តម្លៃវាខ្ពស់ជាងនេះបន្តិចនេះគឺជាការប្រៀបធៀបអឺចឹងបានខ្ញុំថាអ្វីអ្វីគឺយើងកុំតន់នេះយើងសាកមើលសិនបងប្អូនឥឡូវយើងសាកបត់អឺបត់ចឹងមើលហើយ យំមកនំយំនឹងជប់យំរៀនបំភ្លេចស្នេហ៍គូពីអ្នកនោះក្បេរស់នៅដើម្បីគ្រួសារ ខុសគ្នាបងប្អូនចេះយើងបានស្ដាប់សលេងបងប្អូន